ច្រកទ្វារព្រះនិព្វានទី4គឺវិបស្សនាលំដាប់អំពីចតុថឈានកាលបើសញ្ញោចនៈកិលេសនៅមិនទាន់បាននិរោធគឺរំលត់បង់ដោយអរិយមគ្គនៅក្នុងតតិយឈាននោះទេប្រយោគេវិចរក៏បីបង្អោនចិត្តជូកាន់ចតុថឈានគឺឈានទី4ដោយបន្តបង្អោនចិត្តលះបង់នៅសុខផងលះបង់នៅទុក្ខផងមានសោមនស្សនិងទោមនស្សអស់ហើយក្នុងកាលមុនក៏បានដល់នៅចតុថឈានដែលមិនមានទុក្ខមិនមានសុខមានតែសតិដ៏បរិសុទ្ធដែលកើតអំពីឧបេក្ខាហើយសម្រេចសម្រាននៅយោគីអង្គនោះរមែងញាំងកាយឲ្យផ្សព្វផ្សាយដោយចិត្តបរិសុទ្ធផលរផង់អង្គុយនៅគួងនៅសរីរៈឋានបន្តិចបន្តួចនៃកាយទាំងអស់របស់យោគីអង្គនោះឈ្មោះថាមិនបានផ្សព្វផ្សាយដោយចិត្តដ៏បរិសុទ្ធផលរផង់គឺមិនមានឡើយចំពោះបរិបទាបរិបត្តិតាមភូមិនិរិទ្ធគឺដើម្បីនាំចិត្តឲ្យបានពលត្រូវចតុថឈានគឺយុគីអង្គនោះបានបង្អោនចិត្តលះបង់នៅសុខផងលះបង់នៅទុក្ខផងមានសោមនស្សនិងទោមនស្សអស់ហើយក្នុងកាលមុនហើយបន្តសម្លឹងអបនានៃពន្លឺឬក៏អបនានៃពោកសិនណាមួយដោយប្រើបញ្ញាដ៏បរិសុទ្ធដែលបានតាំងមាំនៅត្រង់កណ្ដាលថ្ងាសឬក៏ត្រង់បង្ហើយក្បាលប្រកបដោយយោនិសោមនសិការៈគឺការធ្វើទុកក្នុងចិត្តថាអទុក្ខមសុខភូមិអទុក្ខមសុខភូមិក៏បានដល់នៅចតុថឈានដែលមិនមានទុក្ខមិនមានសុខមានតែសតិគឺស្មារតីដ៏បរិសុទ្ធកើតចេញអំពីឧបេក្ខាចិត្តនោះសភាវៈចិត្តបានដល់បានពលត្រូវចតុថឈានជាអង្គឈានទី4នេះគឺប្រៀបដូចជាបរោះដែលយកសម្ពុតសស្អាតទៅដណ្ដប់កាយព្រមទាំងដណ្ដប់ក្បាលទាំងមូលហើយអង្គុយនៅសរីរៈឋានបន្តិចបន្តួចនៃកាយទាំងអស់របស់បរោះនោះឈ្មោះថាមិនបានផ្សព្វផ្សាយដោយសម្ពុតសស្អាតគឺមិនមានឡើយយ៉ាងណាមិញយុគីដែលបានញ៉ាំងកាយនេះឲ្យផ្សព្វផ្សាយដោយចិត្តដ៏បរិសុទ្ធផលរផង់អង្គុយនៅសរីរៈឋានបន្តិចបន្តួចនៃកាយទាំងអស់របស់យុគីអង្គនោះឈ្មោះថាមិនបានផ្សព្វផ្សាយដោយចិត្តដ៏បរិសុទ្ធផលរផង់គឺមិនមានឡើយក៏យ៉ាងនោះឯងកាលបើចិត្តបានពលត្រូវនៅចតុថឈានជាអារម្មណ៍ហើយបានញ៉ាំងកាយនេះឲ្យផ្សព្វផ្សាយដោយចិត្តដ៏បរិសុទ្ធផលរផង់អង្គុយនៅសរីរៈឋានបន្តិចបន្តួចនៃកាយទាំងអស់របស់យុគីអង្គនោះឈ្មោះថាមិនបានផ្សព្វផ្សាយដោយចិត្តដ៏បរិសុទ្ធផលរផង់គឺមិនមានដូច្នេះហើយក៏យុគីនោះក៏បីបន្តបង្អោនពិចារណាឲ្យបានដឹងច្បាស់តាមសេចក្តីពិតដូច្នេះថាចតុថឈាននេះគឺបានតតែងហើយបានបង្កើតហើយក៏ចតុថឈានណាដែលបានតតែងហើយបានបង្កើតហើយគឺជាធម្មជាតិមានលក្ខណៈមិនទៀងគឺអនិច្ចំតែងកើតហើយវិនាសទៅវិញជាធម្មតាលោកគីវចរក៏បីបង្អោនចិត្តពិចារណាយ៉ាងនេះដដែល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 ម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតកាលបើយោគីអង្គនោះពិចារណានៅលក្ខណៈសច្ចធម៌យ៉ាងនេះជាដដែលដដែលម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតក៏ថិតនៅក្នុងធម៌នោះហើយក៏ដល់នៅការអស់ទៅនៃអសវៈទាំងឡាយបើមិនទាន់បានដល់នៅការអស់ទៅនៃអសវៈទាំងឡាយនោះទេ
ก็กุ้งนึ่งตะกาจีอปปาติกะกับนาก็ปลุกแต่กาออกตื้นในสัญญาจะเนี่ยทอแตงปรามประกาจีจำนายขังกล่อมดูจีสละปอทปรามาสะมุยวิเจกิชามุยสกายะเตถะมุยเรียกแกมุยนึ่งปะเดกแกมุยดาวิสกไดเตรออนึกนังโทนุหนึ่งดาวิสกไดรีรีนึกนังโทนุហើយនឹងបរិណិព្វាននៅក្នុងសទ្ធិវេព្រមឯនោះមានសភាពមិនវិលត្រឡប់មកអំពីព្រមលោកនោះវិញឡើយកាលបើយុគីជាអ្នកមិនប្រមាទធ្វើប្រហែសមានព្យាយាមដុតកម្ដៅកិលេសមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានជារឿយរឿយចិត្តដែលមិនទាន់រួចស្លាប់ក៏បានរួចស្លាប់ផងអាសវៈទាំងឡាយដែលមិនទាន់អស់ទៅក៏អស់ទៅរលីងផងទាំងដល់នៅធរដកសេមចាយុគៈដល់ប្រសើរដែលខ្លួនមិនទាន់បានដល់ផងព្រោះធរឯកឯណានេះឯងជាធរឯកដែលព្រះដ៏មានព្រះភ័ក្ត្រជាអរហន្តសម្មាសម្ពុទ្ធអង្គនោះទ្រង់ជ្រាបច្បាស់ឃើញច្បាស់ព្រះអង្គបានសម្ដែងទុកមកហើយ